លោក கி មចុងអ៊ុនកំរៀមវាប្រហារដោយប្រាអាវុធនុយក្លេអ៊ែបើកូរ៉េខាំងជើងរងការកំរៀមកំហែងនុយក្លេអ៊ែមេដឹកនាំកូរ៉េខាំងជើងលោក கி មចុងអ៊ុនបានកំរៀមថាទីក្រុងឈុងយ៉ាងនឹងមិនស្ទាក់ស្ទើរឡើយក្នុងការបើកការវាប្រហារដោយប្រាអាវុធនុយក្លេអ៊ែប្រសិនបើរងការកំរៀមកំហែងនុយក្លេអ៊ែពីសត្រូវ ការគម្រាមរបស់លោក கி មចុងអ៊ុនធ្វើឡើងបន្ទាប់ពីสหរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបើកកិច្ចប្រជុំមួយកាលពីសប្តាហ៍មុននៅទីក្រុងវ៉ាស៊ីនតោនជាទីដែលពួកគេពិភាក្សាពីលទ្ធភាពប្រាអាវុធនុយក្លេអ៊ែរក្នុងករណីសង្គ្រាមជាមួយកូរ៉េខាងជើងផ្ទុះឡើងកិច្ចប្រជុំនេះក៏មានរួមបញ្ចូលដែរពីកិច្ចពិភាក្សាស្ដីពីផែនការយុទ្ធសាសនឹងនុយក្លេអ៊ែរ ហើយទីក្រុងវ៉ាស៊ីនតោនបន្ថែមប្រមានទៀតផងថាការវាយប្រហារដោយអាវុធនុយក្លេអ៊ែរណាមួយរបស់ទីក្រុងភ្យុងយ៉ាងលើសហរដ្ឋអាមេរិកឬសម្ព័ន្ធមិត្តរបស់អាមេរិកនោះវានឹងនាំទៅរកថ្ងៃអវសាននៃរបបដឹកនាំលោកគីមចុងអ៊ុនតែទោះជាបែបណាក្តីលោកគីមចុងអ៊ុនបានប្រាប់កងកម្លាំងមីស៊ីលនៅយោធាកូរ៉េខាងជើងកុំស្ទាក់ស្ទើរអសោះក្នុងការបើកការវាយប្រហារដោយប្រើអាវុធនុយក្លេអ៊ែរនៅពេលដែលសត្រូវហ៊ានរករឿងជាមួយអាវុធនុយក្លេអ៊ែរ សមបញ្ជាក់ថាកូរ៉េខាងជើងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានបាញ់សាលបងមីស៊ីលប៉ាឡេស្ទីនអន្តរទ្វីបហៅកាត់ ICBM មួយគ្រាប់ប្រា្អន្តរិងហោះសង់18ហើយថាការធ្វើទេស្ដនេះគឺជាសាប្រមានមួយប្រឆាំងនឹងអ្វីដែលទីក្រុងភียงយ៉ាងចាត់ទុកថាជាការគំរាមកំហែងយោធាពីសំណាក់សហរដ្ឋអាមេរិកនិងសម្ពន្ធមិត្តរបស់អាមេរិកនេះបត់តាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដកស្រង់ចេញផ្សាយដោយ AFP កាលពីថ្ងៃព្រហស្បតិ៍